Let's go, man. Rango ក្មេងហ្មងរស័យគឺទៅបាត់ចម្រៀងចម្លែកមែនណាចេញចង់មួយឆ្នាំហើយនេះហើយទៅផ្ទុះ TikTok ប្រហែលថ្ងៃនេះចម្លែកមែនតើកើតជា trending សាហាវគោខៅហ្មង ជាក្មេងក្មេងក្មេងមកពីស្រុកមរស័យម៉ែម៉ែម៉ែគាត់អ្នកលក់បាយគាត់ថាលោយ៉ាដែលមានកូនជាកវីជាក្មេងចេញពីជនបទចេះខ្វល់អនាគតតាំងពីថ្នាក់ទី8មុខគ្រើមដូចស្បែកគីងគោះអីលើចង់ភ្លក់រសជាតិជាសេដ្ឋី យ៉ា ពេលទៅកំណើតរូបឆោមខ្ញុំក៏ឆើតអើកើតមួយកំណើតកើតលើដីថ្មីអស់ដើរពី1ម៉ែត្រទៅ100គីឡូម៉ែត្រឆ្លងបានពីខេត្តជួបភ្នំពេញថ្មីផ្លុំទៅមកផែតផែតដូចគេឲ្យហេតុភ្លឺដូចខែចែកតាំងពីនៅក្មេងខ្ចីតាំងពីដូចប្រែតហោះដូចរោកែតដូស្តាយដូវ៉ែតែមិនដូអូនស្រីថាបងគឺមិនដូអូនទេទុកចិត្តបងចូល ពាក្យខ្លងឃ្លាជួនគាត់អែមហ្មង បងគឺមិនមានចិត្តស្មោះបងជាកំឡោះគឺមិនដូអូនទេអត់ស្អកមិនហៅថាបង ខែមអត់អែមមិនហៅថាបងហ្គោវេ បងកំពុងតែអាប់រែងហើយស្អប់ពន់ណានិយាយពីក្រៅខ្នងហៅបងឬបងអូនអត់ប្រកាន់ទេហៅបងឬអត់ប្រកាច់តែអញសុំឆែកមើលអត្តសញ្ញាណប័ណ្ណនៅក្មេងឯងកុំចង់វាយស្មៅយកចាស់ធ្វើខ្លាគ្មានគួរឲ្យស្រឡាញ់ទេកុំអង្គុយឲ្យខ្ពស់ជាងឈរបើបងអូនអត់ចេះរអានឹងពាក្យរបស់ខ្មែរត្រូវហើយត្រូវហើយត្រូវហើយជីវិតគឺមិនទៀងទេពេលខ្លះបងអូនធ្វើជាកំ ភ្លេងហិតហ្មងភ្លេង បែរជាត្រូវស៊ីកំភ្លេះមែនហើយមានអណ្ដាតយើងកុំចេះតែកន្លោះមានមាត់យើងកុំចេះតែចំហដៀលគេថាអ្នកក្រក៏ឲ្យបែរជាជាជាក្មេងក្មេងក្មេងមកពីស្រុកមរស័យម៉ែម៉ែម៉ែគាត់អ្នកលក់បាយគាត់ថាលោយ៉ាដែលមានកូនជាកវីជាក្មេងចេញពីជនបទចេះខ្វល់អនាគតតាំងពីថ្នាក់ទី8មុខគ្រើមដូចស្បែកគីងគោះអីលើចង់ភ្លក់រសជាតិជាសេដ្ឋី រសជាតិជាស្ថៃ កន្លងដូចជាដូមីណូធ្វើការចាន់សុកមិនដូលីអូខំប្រឹងត្រកត្រកមិនពីដស៊ូអង្គុយកាទូបារការមូក្បាលខ្ញុំពាក់មួបារណែវខេបកានោះចេះហ្វេនខ្ញុំមិនរាប់ជាគូហ្វេនខ្ញុំក្មេងៗក៏កំពុងតែក្លែបយកខ្ញុំជាគំរូសម្របសម្រួលឲ្យវាស្របហើយសម្របឲ្យវាស្រួលកម្មៈគឺជាអំពើអាណាជាអ្នកធ្វើគឺអានឹងអ្នកទទួល យ៉ា ក្មេងធ្លាប់តែដើរគេសាលាឥឡូវគេហៅថាទៅគំរូកោបស៊ីលុយតែដុល្លារ វាយើងអត់ពិបាកស្ដាប់ហ្មងឡើងស្រួលប្រូច្បាស់ មក ច្បាស់ ជាតិធម្មស្រាក់កុំមកក្លិកកុំមកក្លាក់កុំមកលិកកុំមកលាក់កុំមកលៀមឈប់ភ្លាមទៅទៅត្រៀមរកប្រាក់ប្រាក់ទៅទៅប្រឹងប្រែងប្រាប់ទៅបញ្ញាប់ទៅបញ្ញាប់ទៅបញ្ញាប់រកប្រាក់ចេះតបចេះដាក់ទៅកុំដេកចាំសាប់ទៅទៅប្រាប់ខ្លួនឯងទៅទៅប្រាប់ខ្លួនឯងទៅទៅប្រាប់ខ្លួនឯងក្មេងក្មេងមកពីស្រុកមរស័យម៉ែម៉ែម៉ែគាត់អ្នកលក់បាយគាត់ថាលោយ៉ាដែលមានកូនជាកវីជាក្មេងចេញពីជនបទចេះខ្វល់អនាគតតាំងពីថ្នាក់ទី8មុខគ្រើមដូចស្បែកគីងគោះអីលើចង់ភ្លក់រសជាតិជាសេដ្ឋី អូតែពិតអាឃ្លាដល់កន្លែងដែលគេ trending ខ្លាំងអាអត់សក់មិនគេហៅថាបងខេមអត់អែមមិនគេហៅថាបងហ្គោនៅក្នុងបទហ្នឹងហើយច្រៀងតែមកវើមកក្លាក់មកកន្លែងហ្នឹងទេប៉ុន្តែការជា trending រហូតខ្ញុំជឿថាបងប្អូនមួយចំនួនដែលឃើញអា trending កន្លែងហ្នឹងតាម TikTok អត់បានដឹងបទ full នេះទេនៅក្នុង channel Rango នេះបងប្អូនដែលបទហ្នឹងពេញហ្មងមានចំណងជើងថាក្មេងមងឬក៏ក្មេងមងរស័យហើយក៏ភ្លេចទេវីដេអូនេះនាំមកជូនដល់គ្នាយើង VIP បងប្អូនឃើញកំប៉ុងកែវទឹកធំប៉ុណ្ណាប៉ុណ្ណីជះរៀងសង្ហាខ្ជិលខ្ជូតនេះទេចង់បានអត់បើចង់បានកុំភ្លេចទៅគ្នាយើងទិញទូរស័ព្ទក៏បាន iPad ក៏បាន MacBook ក៏បាន accessory អីមានមកកំភ្លេហើយកដោក៏មានការថែមជូនច្រើនដែរដូចកំប៉ុងទឹកញ៉ៃអីចឹងណាអរគុណជម្រាបលា bye bye.